13 mong 5 phu ngơm dây Brazil pa Maroc cho với to cho một cú tịt mong 8 mong 10 nó thay to một cú tịt Australia trong crowd kia cho mùi Australia chụp ấy Australiaประมาณเดือนชั่วเดือนตุรกีชนะตุรกีไหมเนี่ย Australia ชนะตุรกีปี2เราจะพอสำหรับการประกวดราวน์3กาตาร์สมาชิกมวยสวิตเซอร์แลนด์มวยสมาบราซิลสมาชิกมวยมาร็อกมวยสมาสกอตแลนด์ซีไฮตีมวยโซนให้กรมกองกูรูออสเตรเลียชนะตุรกีปีโซนช่วยก็รอออสเตรเลียแล้วครั้งในสีตุรกีปีโซนปูกระทบานสมาแต่ขนมจำนำบูนกูนั่นไงจำนำบูนกูราวน์สรีไงที่ใบมาสอนมันฟีฟ่าเวิลด์คัพปูคูเชนยังไงต่อซัมบาบราซิลแล้วมันบราซิลวิมลที่กับปัจจัยใหญ่ตัวก็เป็นใหญ่ได้แล้วเวกเมียนไอ้เบอร์ตะกายปลายกัดที่บราซิลแล้วเวกเมียนโดยราชการบราซิลปีปอนปีเมียนโรนัลโดนาซาริโอเมียนกาฟูเมียนกาโลสอันนู้นจะนอนบอกเกนั่นคือทีมสปิริตบอกเกมั่งอะไรเมียนไอ้ด่าเลยยุบมันด่าใจมาคู่ด่าใจมาด่าด้วยลิงมันจะเพียบด้วยยี่ถ้าคือก็ด้วยเตะลาก็จังปูcòn là cây line up mai mới còn đạn này chỉ mới line up quạt đấy line up Brazil chúng mình có đạn máu Alisson Roger Ibanez Marquinhos Gabriel Magalhaes Douglas Santos Casemiro Bruno Guimaraes Rafinha Luka Paqueta máy hay năng Thiago này mùi cà phê sữa đậm này câu sữa đậm này tật tê mong miền man chui xây thế rồi chờ ai bên đây hay đọc mùi nhẹ từ bông thế cái lò xe là tì gọt pra nắng thế dùng mình bạc mình ta mà bao gọt miền bao còng bao lơ cắt châu tập bóng cruise nạp bằng Maroc này ọt miền xong mong Douglas Santos gọt ba tới Douglas Santos về bàn đình bàn đây về bàn vô ba lò mai lên bị chuột hay nè mùi say bị giúp này lơ nè Thiago này trong người ta còn là tranh line up máu là bị quạt tranh máu có đôi gì mà tới dương mơ có thấy chơi friendly đi mà có đặt cái là coi chừng phụ hiền vậy là sạch bao nhiêu năm nay ha mà nó cứ chỉ trong này kêu thằng mùi vào đây mà rock nắng bạc và tên na cái đôi có tầng này trong snia mà rock trong si mà rock giờ mình sưu thế phải Brazil chụp Maroc hay Maroc mà như mưa sạch bal đôi ai Maroc nâng từ Brazil lên ba chân là sao đôi con không anh từ Brazil lên ba chân phai vì admin sạch bal vì admin performance ấy tiện tin xong món để lì hình ôi ai cần mơ cái lô trong samba Brazil dục mà nhà mai miền bal sụt đó tầm ở trường nó ngồi cột môngประสานมาบาลนังออนโจหรือกับโกนเซลบานจอบไปเมียนกับพลายจักมาร็อกตีกาเปียมาร็อกเบียตันไปตันครั้งอ่ะจังปูก่อนยี่บราซิลเลยรอมเบียดไม่รอมไม่แย่มือแกมคือไก่สมในตีเป็นโบริงโหลดมั้งครั้งยังคำทาวิเอลอมหอยต่อยเกยไอ้กันเมื่อต่อยเกยล้างสตูกระลาบกมวยมาต่อยมาหรอกไอ้ปูเนี่ยคอมจัดใจปรับอะไรเนี่ยไว้บราซิลจะไปต่อเป็นยังไงตักลอยไก่เลยเวียริกินนะเวียริกินบิถึงงวบอกมาหรอกติดสำนักให้ได้จ้ามาตัวโจลบานตามสมัยใจมันเนี่ยมาประตูก็ไม่รับบอกมาหรอกติดอดเลยปูนใหญ่บาลมาตั้งปีปูจับรำใหญ่บาลเวิร์ลคัพปีปอนด์ดำใบมาปีสมัยปูนได้แข่งบราซิลอะไรกรอบโดยเล่นปรักมันอันไหนเลยใหญ่ตรงมั้งมีอาจจะเจนำเจสมัยกาลกรมซัมบาบราซิลมวยจะอ้อยนั่นไง
សិល្បៈសាំបាដែលលេងតាក់ទាញអត់ទេដូចគ្មានស្អីផងនិយាយទៅដកតណៃមកចាញ់ចប់ហ្មង ដល់នេះមក អា skill ដែលធ្លាប់លេងអា skill សាំបាដែល DNA នោះវាតមកពីរ៉ូណាល់ឌីញ៉ូព្រោះបើនិយាយពី making magic នៅលើពិភពលោករ៉ូណាល់ឌីញ៉ូហើយគាត់បកកាយលេង freestyle ហើយពេលដែលរ៉ូណាល់ឌីញ៉ូគាត់ retire ទៅបានណៃមកនៅមានអា freestyle នឹងនៅមានអាក្បាច់តាក់ទាញលើទីលានតែដល់ពេលរជ្ជកាលសម័យកាលនេះចប់ហ្មង មានអាម៉ែមួយក៏រត់ទៅមុខ អត់ បោអត់តាក់ទាញសោះបាល់គាត់តែចេញមកគាត់តែឃើញឡាញអាប់ពូកវីក្បែរថាងាប់អញបាត់ហើយដាក់នឹងដាក់ដូចដាក់តេកីឡាករទៀតហើយ មួយតានី តែគ្រូគាត់ជឿជាក់ទៀតណាអសេឡូទីគាត់ហ៊ានប្រើដោយអាមួយកូដស្ដាប់ណាលេខ24នេះអាយបេនេសហើយទីហ្គោពូនេះឲ្យពូយល់ហេតុហើយនឹងផលឲ្យពូបែងចែកហើយអ្វីទៅជាហេតុអ្វីទៅជាផលកាពិតណាកាឡូសេឡូទីគាត់អត់ប្រើ Android និយាយទៅអាកូនហ្នឹងគឺគាត់អត់ពេញចិត្តហ្មងគាត់អត់ចូលចិត្ត Android ហ្មងហេតុអីចុះយើងនៅពេលដែលគាត់ដឹកនាំម៉ាឌ្រីតពេលដែលគាត់ដឹកនាំម៉ាឌ្រីត Android មិននៅម៉ាឌ្រីតសួរថាគាត់ដែរប្រើគាត់ដែរដាក់ Android ឲ្យលេងអត់ទេរហូតដល់គ្នាអត់មាននេតិលេងរត់ទៅបារាំងឲ្យអាក្លឹបនេះខ្ចីជើងលីយ៉ងហ្នឹងបានន័យថាគាត់ធ្លាប់ប្រើកីឡាករប្រេស៊ីលនៅម៉ាឌ្រីតដោយ Rodrigo ដោយ Vini អាម៉ៅEder Militao តែដល់ពេលអា Android នឹងមួយគឺគាត់ធីបចោលហ្មងដូចយប់មិញអញ្ចឹងឃើញទេសួរថាហេតុអីបានគាត់មិនដាក់ Android យើងថាAndroid ឡើងជើងឥឡូវAndroid performance M នៅលីយ៉ងជ័យជើងពីម៉ាឌ្រីតទៅតែកាឡូសេលទីគាត់អត់ខ្វល់គាត់អត់ប្រើគាត់ទៅយកអាធីហ្គោពួកដែរស្គាល់ទេអាធីហ្គោនិយាយឲ្យត្រង់ឲ្យនេះហ្មងឲ្យច្បាស់ហ្មងថាអត់ដែរស្គាល់សោះហ្មងធីហ្គោនេះ ទីកូននេះពីយត់ដល់បើមក Brentford ប្រេហ្វតអត់ គាត់អត់ដាក់គ្នាឲ្យលេងអត់ ជាចៅពេត្រូអត់យក កុំថាឡើយ10នាទីតាម5នាទីក៏គាត់អត់ប្រើដែរមានឈ្មោះលេងតែវាមានតា Android មានឈ្មោះលេងតាណែបំរុងយប់មិញមាន Alexandro មាន Anderson មាន Mati Cunha មាន Wolverton Pereira da Silva មាន Danilo មាន Bremer មាន Leonardo Pereira មាន Fabinho ហើយនឹង Danilo Oliveira Endrick Luis Henrique Gabriel Martinelli Anderson ហើយនឹង Ryan ហើយនៅនេះមួយទៀតPatrick Robson ប៉ុន្តែ Patrick Robson អត់បានលេងទេអានឹងយកមកពី Spiring កាឡានេះហាចេញមកអត់បានលេងទៀត Endrick វាបានហើយតែវាតិចតួចហ្មងមិនដឹងថាកាឡូសេឡូទីគាត់ប្រើគ្នាការប្រកួតណាមួយឬក៏ពេលវេលាណាមួយបើមើលមែនតែនទៅគាត់ថាឃើញព្រឹកមិញហ្នឹងគាត់ដូចអត់មានអា confidence នឹងជឿជាក់ទៅលើអាកូនហ្នឹងហ្មងចាយទៅឆ្ងល់អីឲ្យមើលអើយយ៉ាshot on target ម៉ារ៉ុកសុទ្ធ9ជើងចំគោលដៅ5ដងប្រេស៊ីលសុទ្ធ4ជើងសុទ្ធ8ជើងចំគោលដៅ4ដង possession 51-49ដូចជាមិនអាក្រក់ពេកទេតែដល់ពេលយើងមើលបាល់វាលេង boring ហ្មងប្រេស៊ីលកំហុសវាមិនលើគ្នាទេកំហុសប្រេស៊ីល16ដងកំហុសខាងម៉ារ៉ុក14ដងការព្រឹកមិញចាយអស់2សន្លឹក កំហុស82ដង តែគាត់ថាប្រេស៊ីលលេងបាល់ក្រូសច្រើន counter attack ប្រេស៊ីល3ដងម៉ារ៉ុក2ដងតែប៉ុណ្ណឹងអានេះ information ក្រោយចប់ការប្រកួតអាម៉ៅអែមមកគ្រាប់ព្រឹកមិញទាញបាន space មិនមានអីទៀតមុំបាល់ឲ្យគាត់មុំនឹងភ្លឹបអាហ្នឹង style តាំងពីនៅម៉ាឌ្រីតអញ្ចឹងតែទាញដាច់ខ្សែការពារទី1ហើយខ្សែការពារទី2ពិបាកបាត់អាម៉ៅហើយ
អាម៉ៅរ៉ូ space រ៉ូទីតាំងហើយមុំប៉ុណ្ណឹងអាម៉ាំទៅអាម៉ៅទៅហើយព្រោះមុំហ្នឹងគឺមុំអាម៉ៅទៅដាក់ទៅហ្មងស្ទុយភ្លឹបថ្ងៃនេះ